อาสมาเพียบส้มจำนานฟ้องหมกเราหลกรัวอาสมาเพียบเนื้ออาสลมอาสมาส้มซัวสมนัวมุ้ยจะจงดอกกาส้มออกกาสมนัวมุ้ยสมนัวมุ้ยนั่นคือสมนัวจะจงลอยกาส้มออกกาเมียนส้มออกกาสำแดงท่อสะซัวท่อเจียดามสลบลืมหมกห่าลูกมาจังอ่อนคลั่งลูกส้มออกกาปีปะเทระคลั่งลูกส้มออกกาปีสองตาคาโสมอกาปีนึงมวยนาตรึมวยนาขอกหรือก็ตรึทั้งอ้อโสมออยลูกครูบัญชาอัมปีตะคาบอนิพองโสมจังลูกครูเด็กไคลูกไข่จิงตรงตะคาบอนนาอันนั้นตามสอบថ្ងៃដែលខ្ញុំបានធ្លាប់ឮព្រះអង្គគ្រប់អង្គទីកន្លែងមួយមួយសំកណាលសូមអកាសអំពីសំនិយាយចិត្តថាថាទៅបើឡូវក៏កណាំមិនដល់ថាលើបានបញ្ហាថាបដ ாய் ហ្មងអត់ស្គាល់មកវាអត់ស្គាល់គេសុំអាកាសលោកណាដែលសុំអាកាសពីសង់មិនដឹងបានក្បួនមកពីណាមកទេសុំអាកាសវាមានពីរមួយសុំអាកាសអំពីបថេរៈសុំអាកាសអំពីបថេរៈដូចក្នុងសេនាសនៈខណ្ឌកៈក៏មានហើយក្នុងភតកវត្តដែលយើងសាកសួរថោក្នុងរោងក្នុងសេនាសនៈដែលយើងសឹងក្តីបិទទ្វារក្តីបើកបង្អួចក្តីបង្រៀនក្តីសោតថោក្តីឬក៏និយាយធម៌អាវ័យដោះស្រាយបញ្ហាអ្វីត្រូវសុំបទេរៈមិនសុំប្រសងនេះសុំបទេរៈនឹងការដែលក្នុងសេនាសនៈវត្តនោះហើយក្នុងទីប្រជុំណាមួយមួយសុំបទេរៈដើម្បីដោះស្រាយវិន័យដោះស្រាយបានតែវិន័យបើគេសួរធម៌ដោះស្រាយមិនបានទេហើយបើគេសួរសុំឱកាសដើម្បីដោះស្រាយធម៌ដោះស្រាយធម៌តែម្យ៉ាងទេដោះស្រាយវិន័យមិនបាននឹងគឺសមអាកាសអំពីបទេរៈឯទៀតសមអាកាសពីសង្ឃអត់មានសង្ឃមានតែការញាត់តេញាត់តេដើម្បីសួរវិន័យញាត់តេខ្លួនឯងដើម្បីសួរវិន័យខ្លួនឯងក៏បានញាត់តេដើម្បីឲ្យអ្នកដទៃសួរវិន័យក៏បានញាត់តេដើម្បីដោះស្រាយវិន័យខ្លួនឯងក៏បានញាត់តេដើម្បីញាត់តេឲ្យអ្នកដទៃសួរវិន័យក៏បានដោះស្រាយក៏បានញាត់តេមានពីរដើម្បីខ្លួនឯងផងដើម្បីឲ្យគេផងអញ្ញតេវសោណាទមេភន្តេសង្ឃោជាកម្មដែលប្រកបលើឲ្យសីមាកម្មបើពិតប្រសងនឹងចម្លងសូមប្រសងសម្រាប់ខ្ញុំបើកម្មមានការប្រសងគួរដល់សងហើយហើយខ្ញុំកណាត្រូវសួរវិន័យចំពោះភិក្ខុអង្គនេះឬត្រូវដោះស្រាយវិន័យចំពោះភិក្ខុអង្គនេះហើយនេះខ្ញុំណាសូមព្រះអង្គគ្រប់អង្គទាំងអស់កុំនិយាយពាក្យដោះស្រាយកុំនិយាយពាក្យសូមឱកាសពីសងខុសទេសងអត់មានកិច្ចសូមឱកាសនេះញ៉ិនតែញ៉ាត់តេដើម្បីសួរវិន័យញ៉ាត់តេដើម្បីឆ្លើយវិន័យតែម្យ៉ាងប៉ុណ្ណោះអានិសមកាសមានពីរដាក់ខុសទាំងពីរទៅត្រូវទាំងពីរតែពីរហ្នឹងណាខុសណាត្រូវហើយណាថាខុសខុសទាំងថាសមកាសពីរសង្ឃអត់មានកិច្ចណាសមកាសទេអំពីសង្ឃមានតែសមកាសអំពីប្រភេរៈហើយមួយទៀតសមកាសអំពីបកលនឹងមានមួយដែរដែលសមកាសអំពីបកលក្នុងអមូលកៈសកាបតសង្ឃជាទីតែទី8នោះបកលណាមួយយើងឃើញខុសយើងមុននឹងចោតត្រូវសុំឱកាសខ្ញុំណាសុំឱកាសដើម្បីចោតដើម្បីសួរវិន័យឬចោតនៅសកាបនដែលឃើញខុសនោះសុំឱកាសដើម្បីនិយាយនេះពាក្យខ្លីទៅសុំឱកាសសិនសុំចោតដោយការឃើញខ្លីឬខ្លីនឹងជាខ្លីបើមិនឃើញមិនលឺមិនលងជាទេហើយអត់សុំឱកាសផងចោតកាន់ទោសស្រែងគ្នាដូចជាលោកអង្គណាមួយយើងមិនបានឃើញមិនបានលឺមិនបានលងជាទេហើយចោតដោយអាបានបរាជិកណាមួយមិនមានមូលត្រូវអាបត្តិសង្ឃាទីសាយផងត្រូវអាបត្តិប្រកាសផងចាំត្រូវប្រកាសព្រោះហេតុអីត្រូវប្រកាសព្រោះហេតុមិនសមឱកាសត្រូវអាបត្តិសង្ឃាទីសាយព្រោះចោលគេដោយបរាជិកយើងអត់ឃើញអត់លឺអង្គអត់លឺអត់លងគៀមឈ្មោះថាយើងកុហកកុហកត្រូវអាបត្តិសង្ឃាទីសាយគឺគេអត់យើងថាគេមានទោសអញ្ចឹងបានឃើញបានលឺបានលងគៀមហើយអត់សមឱកាសទេហើយចោលទៅការចោតនោះអត់ត្រូវអាបត្តិសង្ឃាទីសាយទេតែត្រូវអាបត្តិប្រកាសព្រោះអត់សមឱកាសនេះគឺសមឱកាសចំពោះបកុលមួយមួយការសមឱកាសចំពោះបកុលមួយសមឱកាសចំពោះបទេរៈមួយនិងការសមឱកាសផ្ទាល់ឯចំពោះសង្ឃអត់មានកិច្ចសមឱកាសទេសូមព្រះអង្គឈប់និយាយទៀតនឹងទៅកុំសមឱកាសបកុលនោះអត់កុំសាក់កុំសមឱកាសសង្ឃបាត់អីបើឡើយយើងឮរាប់ឆ្នាំហើយសមឱកាសសង្ឃដើម្បីនិយាយនឹងបានទៀមមកវិញណាតនេះត្រឡប់មកយកឥឡូវកុំឲ្យមកយកស្ទាន់កាត់ចោលក៏ឡើយអញ្ចឹងបងគ្រាបកាត់ចោលថ្ងៃនេះទៅលេងយើកុំថាសូមឱកាសពីសំតែយើងចឹងខុសកណ្ដាលឲ្យខុសហើយមានតែកិច្ចញាត់តេទេញាត់តេកម្មបងញាត់តេកម្មដែលមានមកក្នុង
ฟาเตมาได้ยังเตะลำไม้ชัวไปนี่ตองสนาในมีพันเตะสังโคนอ๋อยะที่สังชาสังปาตกาลังอาหังยะสมังตังอัตถังยมังดิจังปัจฉัยยังบ่เปิดประสงค์ละจํารันสมประสงค์สําหรับខ្ញុំบ่กรรมเมียงกาละสมโคดเราฟังให้ខ្ញុំกะนาก็ใบสู้วินัยหรือก็ใบฉลายวินัยนี้ក្នុងกะนาจํานวนสังเกียงญาติเตคือการเปลี่ยนสังให้ดังเนาะอันนี้ปัญหานี้มีประดังเรานะ